ោយទស្សនិកជនជាទីគោរពយើងបានដឹងរួចមកហើយថាបើសិនជាមានការបំពុលទឹកកាន់តែអាក្រក់ខ្លាំងឡើងខ្លាំងឡើងនោះមិនមែនត្រឹមតែត្រីនោះទេដែលងាប់អស់សំបីតែជីវិតមនុស្សនានាក៏នឹងរស់មិនបានសុខនោះដែរព្រោះមនុស្សត្រូវការបរិស្ថានល្អហើយដូចនេះតើបអគ្គលេខាធិការអង្គការសហប្រជាជាតិបានព្រមានថាបាននៅតែចោលសំរាមផ្លាស្ទិកក្នុងសមុទ្រទៀតត្រីទាំងអស់នឹងងាប់អគ្គលេខាធិការអង្គការសហប្រជាជាតិលោកអាន់តូនីញ៉ូ ហ្គូតេរេសបានអំពាវនាវឲ្យមានការចូលរួមទាំងអស់គ្នាក្នុងការលុបបំបាត់ការបំពុលដោយផ្លាស្ទិកនៅមហាសមុទ្រដោយព្រមានថាការបំពុលដោយផ្លាស្ទិកអាចនឹងបំផ្លាញត្រីទាំងអស់នៅក្នុងមហាសមុទ្រក្នុងពេលឆាប់ៗនេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនសិនហួរនៅរសៀលថ្ងៃទី9ខែមិថុនាឆ្នាំ2018ថ្លែងនាឱកាសទិវាមហាសមុទ្រពិភពលោកនៅថ្ងៃសុក្រសប្តាហ៍នេះលោក Guterres បានលើកឡើងយ៉ាងដូចនេះថាការបំពុលដោយផ្លាស្ទិកបាននឹងកំពុងបំផ្លាញទឹកសមុទ្រសហគមន៍ដែលអាស្រ័យលើការនេសាទនិងទេសចរព្រមទាំងសម្លាប់ជីវិតសត្វនៅក្នុងសមុទ្រដូច្នេះវាចាំបាច់ណាស់ត្រូវមានការចូលរួមពីយើងទាំងអស់គ្នាដើម្បីបញ្ឈប់មហន្តរាយនេះក៏ដូចជាកាត់បន្ថយការបំពុលសមុទ្រព្រោះការចូលរួមចំណែកម្នាក់បន្តិចនឹងប្រមូលទៅជាការចូលរួមដ៏ធំបាទតាមសម្ដីរបស់លោក Guterres មហាសមុទ្រនានាបានធ្វើឲ្យផែនដីមានពណ៌ខៀវនិងអស្ចារ្យគ្មានកន្លែងណាអាចរកបានទៀតនោះឡើយនៅក្នុងប្រព័ន្ធព្រះអាទិត្យយើងនេះមហាសមុទ្រនានាបានបំរើដល់ការផ្លាស់ប្ដូររដូវយ៉ាងទៀងទាត់នៅលើភពផែនដីហើយនិរន្តរភាពរបស់មហាសមុទ្រក៏ជានិរន្តរភាពនៃបរិស្ថានជារួមនៅលើភពផែនដីផងដែរនិយាយរួមបើការបំពុលទឹកកាន់តែអាក្រក់ខ្លាំងឡើងខ្លាំងឡើងនោះមិនមែនតែត្រីនោះទេដែលងាប់អស់សំបីតែជីវិតមនុស្សនានាក៏នឹងរស់នៅមិនបានសុខនោះដែរព្រោះមនុស្សត្រូវការបរិស្ថានល្អមានដូចជារដូវទៀងទាត់កម្រិតអុកស៊ីហ្សែនគ្រប់គ្រាន់និងអាហារសម្រាប់បរិភោគជាដើមដោយក្នុងនោះអាហារសមុទ្រពិតជាសំខាន់សម្រាប់ទ្រទ្រង់រាងកាយរបស់មនុស្សយើងគូបញ្ជាក់ថាបើតាមអគ្គលេខាធិការនៃអង្គការសហប្រជាជាតិ 80% នៃការបំពុលនៅក្នុងសមុទ្រគឺមកពីដីគោកក្នុងនោះរួមមានសំណល់ផ្លាស្ទិកជាមធ្យម8លានតោនត្រូវបានមនុស្សបោះចោលក្នុងសមុទ្រជារៀងរាល់ឆ្នាំហើយវានឹងបង្កកើនឡើងច្រើនបន្ថែមទៀតនៅពេលដែលចំនួនមនុស្សកើនឡើងនិងគ្មានការគិតគូរគ្រប់គ្រាន់ដល់បរិស្ថានឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com